្វាគមន៍បងប្អូនគ្រប់មជ្ឈដ្ឋានបាទជួបគ្រូសាច់ផ្នែកទៀតហើយជាមួយនឹងមេរៀនដេរវេផ្នែកអនុវត្តដេរវេបាទយើងចូលដល់ចំណុចកោតនិយាយអំពីអធិរភាពបាទយើងចូលរកឧទាហរណ៍ទី4បាទនិយាយពីអធិរភាពអ្នកគុំសន្តិភាពឬពីដែរបាទអញ្ចឹងសូមឧទាហរណ៍នឹងរួមដោះស្រាយទាំងអស់គ្នាបាទគេឲ្យយើងសិក្សាអធិរភាពអ្នកគុំគឺចង់ឲ្យយើងឆ្លើយថាឯចិត្តគុំកើតគ្រប់ឥតណាតណាហើយឯចិត្តគុំចប់គ្រប់ឥតពីណាតណាបាទអញ្ចឹងមុននឹងឆ្លើយថាឯចិត្តគុំកើតគ្រប់ឥតពីណាតណាឬក៏ចប់គ្រប់ឥតពីណាតណាតើយើងសញ្ញារបស់ Derivative តែមិនបានសញ្ញារបស់ Derivative ត្រូវឲ្យកត្តានីមួយៗរបស់ Derivative ស្មើសូន្យហើយទីនោះឬហើយគូតារាងបូកដល់អញ្ចឹងជាដំបូងចាំបាច់ត្រូវដឹងថាតើឯពីឥតវាស្មើសិនណាក៏ប៉ុន្តែលំហាត់យើងនេះយើងឃើញថាវាមានភាពបែងហើយគេអាចបានសួររកដែរកំណត់ទេអញ្ចឹងភាពបែងរបស់យើងត្រូវខុសពីខុសពីសូន្យបាទទោះបីគេមិនសួររកដែរគឺយើងត្រូវតែប្រាប់គេដែរបាទតោះលើយើងចាប់ដើមបាទអញ្ចឹង x នៃ x ស្មើនឹង7 x ការ៉េដល់ 8x ដល់ 12 ចែកជាមួយនឹង x ការ៉េដល់ 2x ដល់ 3បាទអញ្ចឹងយើងឲ្យភាពបែងខុសពីសូន្យនៅពេលដែលភាពបែងស្មើសូន្យវាថាវាមិនមែនជាកន្លែងដែរផងកំណត់បាទឥឡូវយើងរកអាកន្លែងមិនមែនដែរកំណត់ទេតើកន្លែងណាខ្លះដែលមិនមែនដែរកំណត់អញ្ចឹងយើងឲ្យការ៉េដក 2x ដក 3 នេះខុសពីសូន្យវាជាដែរកំណត់បើវាស្មើសូន្យវាមិនមែនជាដែរកំណត់បាទនេះគឺជាការ៉េពិសេសបាទ1ដក 2 ដក 3បាទតើស្មើសូន្យអត់ការ៉េដែលយើងមិនបានដូរសញ្ញារបស់ x មីគុណ1មីគុណ12មីគុណ13បាទវាមិនស្មើ0ទេបើមិនស្មើ0មានថា x អង្គមិនស្មើ1ទេ x ដើមមិនស្មើ0ឡាទេបាទយើងមានឱកាសដូរកន្លែង x ពី12ជាបូក2តើស្មើ0ទេបាទអញ្ចឹងស្មើ0ត្រឹមត្រូវហើយអញ្ចឹងមានថាវាស្មើ0ដោយបានដូរសញ្ញាកណ្ដាលបាទអញ្ចឹងមានថា x អង្គស្មើ11 x ដើមស្មើជាមួយនឹង10 c លើ a បាទ x ដើមស្មើជាមួយនឹង10 c លើ a ដកនៃ13លើ1គឺស្មើនឹង3បាទអញ្ចឹងកន្លែងដែលវាស្មើ0គឺកន្លែង x ស្មើ11ហើយ x ស្មើ3កន្លែងស្មើ0មិនមែនជាដែនកំណត់អញ្ចឹង x ស្មើ11ហើយ x ស្មើ3មិនមែនដែនកំណត់តែមនុស្សសុទ្ធតែដែនកំណត់អញ្ចឹងគេអាចសន្និដ្ឋានបានថា d ស្មើ r លើកលែង11នឹង3តែម្ដងបាទអញ្ចឹងយើងសិលឲ្យមក d ស្មើ rបាទលើកលែង11 3បាទបាទហើយយើងបានអាចកំណត់ហើយអញ្ចឹងបន្តទៀតយើងរក x ពី x បាទដោយសារជាផលចែកខាងលើក៏មានអង្គុំ x ខាងក្រោយក៏មានអង្គុំ x អញ្ចឹងគេចាត់ទុកថាអ៊ុយលើ v អញ្ចឹងនេះ v អ៊ុយលើ v ស្មើអ៊ុយពី v ដក v ពីអ៊ុយលើ v ការ៉េប៉ុន្តែនិយាយស្រួលបែបចំចាំយើងក៏ថា d v ផលចែកគឺខាងលើ prime គុណនឹងខាងក្រោយដកខាងក្រោយ prime គុណនឹងខាងលើចែកនឹងខាងក្រោយដូចជាការ៉េតោះអញ្ចឹងយើងចាប់ដើមបាទ x prime នឹង x ស្មើនឹងខាងលើ prime 7x ការ៉េដក 8x ដក 12 prime គុណនឹងខាងក្រោមគឺ x ការ៉េដក 2x ដក 3ដកខាងក្រោម prime គឺ x ការ៉េដក 2x ដក 3 prime គុណនឹងខាងលើវិញគឺ7អីការ៉េដក 8x ដក 12 បាទចែកនឹងខាងក្រោមលើកជាការ៉េគឺអីការ៉េដក 2x ដក 3លើកជាការ៉េ
បាទអញ្ចឹងកន្លែងព្រីមព្រីមយើងទូទាត់ណាស់បាទស្មើ DV នេះបាន714អញ្ចឹង14ថ្លៃជុំ2អសរជុំ1អញ្ចឹង 14x នេះ DV 18x អស់អីហ្នឹងអសរ18 DV 12 0ណាហើយអញ្ចឹងអានេះជាប់កតាពូនអសរ2ផាបូកបាទនេះអត់មានព្រីមទេដាក់មកវិញដដែល x រេ 12x 13បាទ10 DV នេះព្រោះមានព្រីមអញ្ចឹងត្រូវ DV ហើយបាទអញ្ចឹង 2x 12កតាបាទនោះអត់មានព្រីមទេសេវិញដែរបាទហើយចែកជាមួយនឹងបាទខាងក្រោមលើកជាការការីបាទកន្លែងនេះលោកគុណឆ្លប់តាមជាតិហើយថាបងប្អូនអាចគុណពលិបបូកដកវាក៏បានឬក៏បងប្អូនតាមវិធីមួយទៀតអ្នកគុំរីបបូកដកក្នុងដាក់ទៀនហើយសេចម្លើយមកឬបងប្អូនអាចប្រើតាមវិធីដូចតែម្ដងខ្លាញ់ខ្លាយតែគឺយើងខ្ទប់ពីក្រោយមកបាទរកមេគុណបោះ x ការ៉េមេគុណ x និងលេខមកបាទអញ្ចឹងតោះយើងមើលដល់គ្នាដូចនេះបាទយើងទុកពីក្រោយមកយើងគិតទៅមេគុណបាទយើងដាក់ជួរ x ការ៉េក្រោយមេការ៉េ x ក្រោយ x លេខក្រោយ x បាទទុកពីក្រោយទៅអញ្ចឹងយើងគិតមេគុណ7 1 18 12បាទ7 1ទុកនេះមេគុណ7មេគុណ1មេគុណ18 12បាទ18 12បាទចាំក្រុមគេទុកពីក្រោយតោះមកទុកកណ្ដាលបាទទុកកណ្ដាលទីមកបាទអញ្ចឹងសល់7 1 12 13បាទ7 1 12 13បាទណាដំបូងគេទុកកណ្ដាលតោះមកទុកនេះតោះមកទុកនេះចុងក្រោយគេអញ្ចឹងសល់18 12 12 13បាទ18 12 12 13បាទចឹងយើងទូទាត់អានេះគឺសម្រាប់មេគុណ x ការ៉េអាកណ្ដាលនេះសម្រាប់មេគុណ x ក៏ប៉ុន្តែ complex គុណនឹង2បាទតោះឥឡូវនេះគុណមកឃើញដល់14ដាក់ដល់14អត់មានដូរសញ្ញាទេគុណក្រោយនេះដូរសញ្ញា18ដូរជាបូក8អញ្ចឹងស្មើនឹង15 6អានេះដល់21ដាក់ដល់21ដែរបាទអានេះគុណនេះឃើញដល់12ដូរជាបូក12បាទអញ្ចឹងស្មើជាមួយនឹងដល់5 9បាទដល់21បូក12អញ្ចឹងឃើញដល់9បាទនេះ24អានេះគុណទៅឃើញ24ដាក់ដល់24អញ្ចឹងឃើញ0បាទតែ complex អាកដានេះយកមកគុណ2ចំណុចយកផលឃើញហើយយកមកគុណ2អញ្ចឹងឃើញដល់18អញ្ចឹងមេថា DV របស់យើងគឺបានដល់6 x ការ៉េដល់18 x បូក0បាទអញ្ចឹងយើងទៅមកដាក់មកបាទ16 x ការ៉េដល់18 x បូក0ប៉ុន្តែ0មិនបាច់ដាក់ទេហើយចែកនៅខាងក្រោមដដែលបាទ x ការ៉េ 12x 13 លើកជាការការ៉េចឹងពេលនេះយើងគណនា DV ឃើញហើយយើងឲ្យកតាមួយមួយ DV ស្មើ0ហើយគូត្រាបូកដកបាទចឹងយើងឲ្យ11ការ៉េ 18x ស្មើ0មកបាទចឹងដាក់សញ្ញាពងមួយ 16x ការ៉េ 18x ស្មើ0បាទវាជាសមីការនេះទី2ប៉ុន្តែមិនជាសមីការទី2នេះទេច
ចឹងយើងមិនបាច់ដោះសារតន្តាយើងអាចដោះជីកតាបានឬក៏បោះអង្គសរខាងបានប្រសិនបើមាន x 1លេខ1បាទហើយ x ទាំង2អញ្ចឹងយើងទាញជីកតាបាទខ្ញុំដក 6x ជីកតាបាទដក 6 ជីកតាចឹងនឹងសល់ x អានេះទាញដកទេនឹងសល់បូកបាទ18ចែកនឹង6បាន3បាទអញ្ចឹងដក 6x កតាជាមួយនឹង3បាទយើងគន់ចូលមក16 រេ18x ស្មើដើមបាទអញ្ចឹងយើងឲ្យកតានីមួយៗស្មើ0បាទគឺមានន័យថាដក 6x ស្មើ0ឬ x + 3ស្មើ0បាទអញ្ចឹងឡើយនេះបងប្អូនដាក់ឈ្នាប់ឲ្យត្រង់ត្រូវបាទឈ្នាប់ឬបាទមិនត្រូវសរសេរវិញទេបាទនេះគឺឈ្នាប់នៅបាទយើងសេះអញ្ចឹងបាទណាអញ្ចឹងយើងទាញបានបន្តពីមកអានេះ0ចែក16នៅទៅ0ដែរនេះបោះទៅណោx ស្មើដល់3បាទ x ស្មើដល់3បាទឥឡូវកន្លែងនេះម្ដងបាទកថាក្រោមគឺ x ការ៉េដល់ 2x ដល់3លើកជាការ៉េស្មើ0បាទបើតាមពិតទៅយើងដោះសារនេះហើយអា x ការ៉េដល់ 2 ដល់ 3ស្មើ0នេះយកស្មើដល់ 1 ឥឡូវស្មើ3ក៏ប៉ុន្តែដោះសារវាច្រកក្រោមអូការ៉េអញ្ចឹងអាមដល់ 1 នេះក៏ដុកអា3នេះក៏ដូចបាទអញ្ចឹងយើងអាចទាញដាក់យកតែម្ដងមកគឺមេតៃអងស្មៃដឺស្មាដក1ឬអេកត្រលស្មានឹងអេកកាត់ស្មើនឹង3បាទអញ្ចឹងកន្លែងនេះបើសិនក៏មានការ៉េនេះតម្លៃវាដក1និង3ឬប៉ុន្តែដល់សោះវាជ្រប់តាមការ៉េអញ្ចឹងដក1កន្លែងជាដូចបាយកន្លែងជីដុកពីព្រោះវាស្វែងគុណ4បាទអញ្ចឹងរួមវិញត្រូវមាន4អញ្ចឹងដុកកន្លែង11និងដុកកន្លែង3បាទអញ្ចឹងយើងអាចគូសតារាងរបស់យើងបានហើយបាទតាប់ដើមបាទ x អាច prime នេះ x បាទតម្លៃរបស់យើងបាទមានដល់4 0ដល់3ដល់1 3អញ្ចឹងរៀបតាមលំដាប់កើបាទណាដល់អណន10បួកអណនដល់ដែរបាទចេះអត់តូចជាងគេដក3បន្តមកទៀតបាទដក1បន្តមកទៀត0បាទបន្តមកទៀត3បាទអញ្ចឹងដំបូងគឺព្រោះថាកន្លែងណាដែលរឿងរបស់ភាគបាញ់បាទភាគបាញ់គឺនេះអីគេដក2ដក3ឬជាការ៉េតម្លៃវាដក1និង3អញ្ចឹងឲ្យដក1និង3ត្រូវឲ្យឈប់ពីបាទអញ្ចឹងដក1និង3ត្រូវតែឈប់ពីបាទការពីនោះគឺដាក់0ធម្មតាបាទយើងមើលសញ្ញាចំក្រោយដើម្បីពេញកន្លែងនេះសញ្ញាចំក្រោយដើម្បីពេញកន្លែងនេះចាំចំក្រោយយើងមើលកន្លែងសាច់គុណពូជាងគេកតានីមួយនឹងមួយនោះបាទយកមកគុណចាស់នេះដូចជាមួយវិធីគេចឹងបាទហើយសាច់គុណពូជាងគេគឺ16គឺអេកការ៉េហ្នឹងមានគុណវិ16អញ្ចឹងសញ្ញាដកអាកានគុណពូជាងគេបាទអេកការ៉េជាការ៉េដល់សាច់គុណ4បាទចឹងមានគុណវិ1វិជ្ជមានដកចែកនឹងបូកបានដកបាទអញ្ចឹងសញ្ញាចំក្រោយគឺសញ្ញាដកទៅដល់ឆ្លងកាត់រឹសដូរសញ្ញាតែបើរឹសដុកមិនដូរសញ្ញាតែបើដុក3ដកបាទដូរសញ្ញាវិញដុក4ដកអត់ដូរសញ្ញាបាទឥឡូវយើងមើល3បាទរឹសដុកអញ្ចឹងនៅតែដកដដែលអត់ដូរសញ្ញាទេឆ្លងកាត់វា0
បាទឬធម្មតាអត់មានដូចទេអញ្ចឹងឆ្លងកាត់មានដូពីដកមកបូកដក1ដក1ឬដូចដែរអញ្ចឹងឆ្លងកាត់ដក1អត់ដូចសញ្ញាទេនៅតែបូកដែរដក3ដក3ឬធម្មតាអញ្ចឹងឆ្លងកាត់មានដូពីបូកមកដកបាទអញ្ចឹងយើងអាចសន្និដ្ឋានបានថាបាទកើតពីចន្លោះនេះនឹងចុះដល់ទៅ3ចន្លោះបាទតោះយើងអាចសន្និដ្ឋានបានហើយបាទអញ្ចឹងគេបានបាទគេបានអេជាអនុគមបាទយើងអាចឆ្លើយកើមុនចុះមុនបានដល់ចិត្តយើងបាទជាអនុគមចុះគ្រប់ x របស់បាទអញ្ចឹងចុះ3ចន្លោះពីដល់អណងទៅដល់ដល់3ប្រជុំសូមទៅដល់3ហើយនឹងប្រជុំ3ដល់បូកអណងបាទហើយអាចជាគុំកើបាទអាចជាគុំកើគ្រប់អិចរបស់ពីដល់3ទៅដល់ដល់1ហើយបញ្ចុំពីដល់1ទៅដល់0បាទអញ្ចឹងនេះគឺជាអធិរភាពនៃអង្គមរបស់យើងបាទបាទបន្តពីបងប្អូនបានយល់ពីឧទាហរណ៍មកឬក៏មានការចាប់ផ្ទះមួយចំនួនដែលបងប្អូនក៏អាចដោះស្រាយសិក្ខាថាបងប្អូនអត់មានដោះស្រាយបានត្រឹមត្រូវគ្រប់គ្នាតែទាំងតែបងប្អូនតាមមិនទាន់តាមសັດផ្ទះមួយចំនួនសូមជួយ Subscribe ទៅក្នុងផងដើម្បីជួយលើកចិត្តដល់ជំនុំកម្មកាន់ទៅបាញ់ទៅជួយបងប្អូនបន្តទៀតជួយលើកនៅវគ្គបន្តទៀត